ក្តីស្រឡាញ់គឺចង់រកមនុស្សម្នាក់ដែលយល់ពីយើងបំផុតអ្នកខ្លះត្រូវចំណាយពេលយូរណាស់ទើបរកឃើញអ្នកខ្លះរកឃើញហើយក៏បាត់បង់ទៅវិញស្ដាយក្រោយក៏យឺតពេលដែរដូច្នេះការរកមនុស្សដែលយល់ពីយើងវាជារឿងមួយពិបាកណាស់វងវែងនឹងស្រឡាញ់អូនហើយវងវែងនឹងវងភាំងអូនហើយវងវែងរកផ្លូវចេញមិនរត់ឡើយបើចិនច្រើនដងហើយតែមិនអា